ទស្សនិកជនជាទីមេត្រីបើតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នៅល្ងាចថ្ងៃប្រហោះទី3ខែតុលាឆ្នាំ2019បានឲ្យដឹងថាបេក្ខជនប្រធានាធិបតីអាមេរិកលោក Joe Biden បានសន្យាដោះស្រាយបញ្ហាកំភ្លើងជាថ្មីប្រសិនបើលោកជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកនៅឆ្នាំ2020អតីតអនុប្រធានាធិបតីអាមេរិកលោក Joe Biden បានចេញសេចក្តីថ្លែងការណ៍មួយដោយលើកឡើងពីជោគជ័យរបស់លោកកាលពីអតីតកាលនៅក្នុងការហាមឃាត់ការប្រើប្រាស់កំភ្លើងយោធានៅក្នុងសហរដ្ឋអាមេរិកជាមួយនឹងការសន្យាថានឹងហាមឃាត់កំភ្លើងប្រភេទនេះជាថ្មីម្ដងទៀតបើលោកជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកនៅឆ្នាំ2020នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នៅល្ងាចថ្ងៃប្រហោះទី3ខែតុលាឆ្នាំ2019លោក Joe Biden ដែលបច្ចុប្បន្នជាបេក្ខជនប្រធានាធិបតីអាមេរិកនៃគណៈបកប្រជាធិបតេយ្យផងដែរនោះបានគូបញ្ជាក់នៅលើ Twitter នៅថ្ងៃពុធសប្តាហ៍នេះយ៉ាងដូចនេះថាក្នុងឆ្នាំ1999ប្រធានសមាជិកសភា Dianne Feinstein និងខ្ញុំបានដឹកនាំការតស៊ូនៅក្នុងការហាមឃាត់ការប្រើប្រាស់កំភ្លើងយោធាយើងបានទទួលជ័យជំនះលើសមាគមកំភ្លើងជាតិ NRA ហើយសម្រាប់កិច្ចការនេះដោយជោគជ័យនៅពេលនោះដូច្នេះបើជាប់ឆ្នោតជាប្រធានាធិបតីខ្ញុំនឹងហាមឃាត់កំភ្លើងប្រភេទនេះជាថ្មីម្ដងទៀតក៏រំលឹកផងដែរថានៅក្នុងឆ្នាំ1994ច្បាប់ហាមឃាត់ប្រើប្រាស់កំភ្លើងយោធាមានរយៈកាល10ឆ្នាំត្រូវបានអនុម័តឡើងដោយអតីតប្រធានាធិបតីអាមេរិកលោក Bill Clinton ហើយច្បាប់នេះបានអស់សុពលភាពកាលពីឆ្នាំ2014ប៉ុន្តែវាមិនត្រូវបានគេដាក់ឲ្យអនុវត្តជាថ្មីនោះទេ